នេះគឺជាវីដេអូដំណើរកម្សាន្តទៅដាក់មងទៅដាក់ផ្កាយបបកត្រីនៅខាងតំណាក់ផ្លងហើយតំណាក់ផ្លងខែនេះឃើញថាសម្បូរត្រីមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសនឹងត្រីកតុនជ័យហើយនឹងត្រីព្រួលហៅថាត្រីពោមាសហើយការធ្វើដំណើររបស់យើងគឺសេងម៉ូតូទៅដល់តំណាក់ផ្លងតែម្ដងពុកម៉ែបងប្អូននិងជាពិសេសនឹងម៉ែបងប្អូនកុំភ្លេចតាមដានវីដេអូពេញខ្ញុំទាំងអស់គ្នា ជំរាបសួរនិងសួស្តីទៅកាន់អ្នកកំពុងមើលហើយកម្មវិធីវីដេអូវិញខ្ញុំទៅរយៈពេលឥឡូវ2យប់2ថ្ងៃហើយវីដេអូខ្ញុំបែងចែកចេញឲ្យជាពីរភាគភាគនេះគឺជាភាគមួយហើយការធ្វើដំណើររបស់យើងគឺឆ្លងទឹកស្ទឹងហើយទឹកស្ទឹងនេះគឺគេហៅថាទឹកឆាយស្ទឹងដាច់ទឹកឆាយស្ទឹងដាច់នេះខិតក្នុងឃុំតាតេលើស្រុកមបាំងហើយគឺជាខេត្តកោះកុងស្ថិតនៅក្នុងជួរភ្នំក្វាញកដាលតែម្ដងជាពិសេសនោះខេត្តនេះគឺទឹកឆាយស្ទឹងដាច់យើងគឺពេញលេងតែម្ដងពុកម៉ែបងប្អូនអរគ្នាហើយការធ្វើដំណើររបស់យើងគឺសែងម៉ូតូហើយយើងសែងម៉ូតូម៉ូតូមួយគ្នា3នាក់អឺព្រោះអីទឹកកន្លែងនេះគឺខែនេះវាលក្ខណៈថាទឹកវានៅរៀងខ្លាំងរៀងហូរអញ្ចឹងយើងសែងម៉ូតូមួយ3នាក់អញ្ចឹងទៅមុនដំបូងខ្ញុំថាទៅ2នាក់ប្រូសុខុមប៉ុន្តែដល់ពេលទៅដល់តាមផ្លូវខ្ញុំថាទុកម៉ូតូត្រីខាងនេះឲ្យដើរទៅតំណាក់ផ្លងតែម្ដងប៉ុន្តែបានជួបបងប្អូននៅខាងអភិរក្សខ្ពើគាត់ទៅអភិរក្សខ្ពើនៅខាងតំណាក់ផ្លងដែរយើងក៏បានគ្នាសែងម៉ូតូយកទៅប្រងគ្នាតំណាក់ផ្លងតែម្ដងទៅហើយការធ្វើដំណើរ trip នេះគឺយើងទៅគ្នា5នាក់ខ្ញុំ2នាក់ហើយខាងបងប្អូនអភិរក្សខ្ពើ3នាក់ទៀតអញ្ចឹងគ្នា5នាក់ហើយម៉ូតូរបស់យើងយកមកតែ2ម៉ូតូទេព្រោះអីម៉ូតូមួយទៀតខូចនៅខាងដែលយើងមកពីភូមិហើយផ្លូវដែលយើងត្រូវធ្វើដំណើរទៅពុកម៉ែបងប្អូនគាត់ឃើញក៏ដឹងថាពិបាកបាត់ហើយពុកម៉ែបងប្អូននេះផ្លូវដូចជាប្រឡោះដីទឹកហូរច្រោះអញ្ចឹងយើងយកម៉ូតូតាមប្រឡោះដីហ្នឹងទៅហើយយើងដាក់ខ្សែចងនឹងកម៉ូតូដើម្បីឲ្យគ្នាគ្នាយើងជួយទាញហើយយើងក៏ជួយយើងក៏ច្រែងម៉ូតូហ្នឹងហើយក៏ដាក់លេខ1មូលទៅហើយម៉ូតូរបស់ខ្ញុំខ្ញុំកែរៀងខ្លាំងដែរខ្ញុំដាក់បញ្ញងធំហើយម៉ូតូក្លាកាប់ទៀតហើយក៏នៅតែឡើងមិនរួចហើយទាញហ្នឹងទាញគ្នា3នាក់នៅលើទៀតណាទាញកាប់អាហ្នឹងខ្ញុំទៅពិបាកចំចំខ្ញុំទៅពេលភ្លៀងហើយអញ្ចឹងតដីវារៀងធ្លេក៏ល្អិលអញ្ចឹងទៅវារៀងធ្លេហើយដីឡើងនេះគឺវារៀងដីក្រហមដីច្រាបក្រហមហើយបូកជាមួយធ្លេរៀងគេខៀវទៀតគឺវិលកង់នៅមួយកន្លែងបណ្ដោយសម្បីយើងជឿយើងច្រែងក៏ល្អិលដែរអញ្ចឹងរុញបលឹង3 4នាក់ទៅគ្រាន់តែយើងរុញម៉ូតូឡើងផុតហើយយើងក៏ប្រាយជែកគ្នាលេងមកស្ទុះហើយក៏យើងធ្វើដំណើរទៅមុខទៀតហើយការធ្វើដំណើររបស់យើងពីស្ទឹងដាច់ទៅតំណាក់ផ្លងរយៈពេលយើងចំណាយពេលមួយថ្ងៃតែម្ដងប៉ុន្តែបើយើងដើរប្រយពេលតែ2ម៉ោងទេប៉ុន្តែដោយសារនេះដោយសារតែដាក់ trip យកម៉ូតូទៅឲ្យប្លែកពីគេម្ដងជឿថាលើកណាថាអូរត់ម៉ូតូអញ្ចឹងទៅហើយការផ្លូវដំណើររបស់យើងតាមផ្លូវគឺអស័យបាក់ឡើងណាក៏អស័យបាក់ឡើងណាក៏យើងឆ្លងវាលឆ្លងអូក៏ពិតឧបសគ្គច្រើនណាស់ដល់មុខទៀតពុកម៉ែបងប្អូនពិតជាឃើញហើយឧបសគ្គគ្រប់កន្លែងបណ្ដោយដូចអឺមកដល់កន្លែងនេះចេះយើងចុះអូអត់អីទេដល់ពេលកន្លែងឡើងអូអត់សូវខ្ពស់ដែរប៉ុន្តែល្អិលបណ្ដោយដោយសារតែយើងមកចំអាមេឃភ្លៀងរើរើពីយប់ក៏ភ្លៀងអាពេលយើងចេញទៅនៅចេញផ្ទះមកដល់ម្ដុំកដាលផ្លូវនេះក៏ភ្លៀងទៀតហើយច្រាំងមួយយើងរុញនឹងម៉ូតូនឹង2នាក់ហើយខ្ញុំម្នាក់3នាក់ហើយម៉ូតូអត់វិលអត់ទៅមុខតែវិលទៅកង់នៅនឹងដោយសារតែវាល្អិលនឹងសារភ្លៀងរេចហើយយើងមកដល់ហើយនេះឃើញថាទេសភាពស្អាតមែនតើពុកម៉ែបងប្អូននេះយើងមើលឃើញស្ទឹងដែលតំបន់នៅឡើយដែលត្បូត្រីអាហ្នឹងហៅទឹកឆែកសម្ដេចទី2ហ្នឹងពុកម៉ែបងប្អូនហើយមកស្ទុះយើងក៏មកដល់អូមួយនេះគឺយើងធ្វើអាចុះហ្នឹងចងអាខ្សែដែលកាងម៉ូតូហ្នឹងទាញឲ្យគ្នា3នាក់ទៀតចុះ3នាក់ទៀតក៏ផ្លូវនិយាយថាកន្លែងនេះច្រាំងជួតតែម្ដងនិយាយចំទៅអូនេះចុះទៅទាញ3នាក់ហើយពេលយើងឡើងទៅវិញក៏ទាញ3នាក់តែប៉ុន្តែអាសកម្មភាពទាញគឺខ្ញុំអត់បានថតទេដោយសារតែអត់មានអ្នកថតវល់តែយើងជួយទាញគ្នាហើយយើងជិះមកស្ទុះមកគឺយើងធ្វើទុកម៉ូតូនឹងសិនដោយសារតែយើងអស់ដីអស់ទាញហើយទុំតនឹងហើយនេះមើលគ្នារបស់យើងនៅខាងប្អូនគាត់អាប់ខ្ពើអឺអ៊ីវ៉ាន់គាត់យកទៅសម្ភារៈមកតាមខាងមុខហើយមកតាមក្រោយទៀតហើយការធ្វើដំណើរដើររបស់យើងដើរអត់ឆ្ងាយទេដើរតែមកស្ទុះដល់កន្លែងអូមួយយើងដើរតែឡើងអូតែមួយច្រាំងដល់កន្លែងផ្លូវចូលទឹកឆាយសម្ដេចទី2ដែលខ្ញុំធ្លាប់ដេកមួយលីម្ដងអញ្ចឹងក៏យើងដើរមកស្ទុះមកមកដល់កន្លែងដែលយើងត្រូវដាក់តំណាក់បោះតង់ចងរឹងដេកតែម្ដងការពិតគេមកដល់មុនដោយសារខ្ញុំចូលទៅគប់ត្រីពីនេះប្អូនកន្លែងទឹកឆាយនឹងដាច់ហើយបានគេមកបោះតង់ដាំបាយមុនអញ្ចឹងទៅខ្ញុំប្រហែលជាម៉ោង4បានមកដល់កន្លែងដែលយើងត្រូវបោះតង់ចងរឹងដេកនេះហើយក៏មកដល់អត់ទាន់ធ្វើអីទេខ្ញុំចាប់ដើមមកចងតង់ដោយសារតែភ្លៀងរាវរាវខ្លះជោគសម្ភារៈដែលយើងយកទៅអញ្ចឹងក៏បោះតង់ចងរឹងហើយហើយក៏អង្គុយដាក់ទឹកសុទ្ធណាទឹកសុទ្ធក្តៅកដែលបងអូនខាងអភិរក្សពើគាត់យកទៅហើយក៏សាកឲ្យបងអូនគាត់ដាក់ ជួយដាក់ក្អីហើយមកស្ទុះខ្ញុំក៏ចេញទៅគប់ត្រីដើម្បីយកម្ហូបពេលងាកមកស្ទុះមកបានអូនប្រូសខុមបាទគាត់គប់ឲ្យចូលខ្ទុនជ័យមួយខ្ទុនជ័យហ្នឹងក៏ពិតស៊ីនៅលឹង2ដង3ដងហើយទៅតែយើងគប់ពីរបីដងបានបានអាខ្ទុនជ័យនេះហើយខ្ទុនជ័យស្បូមែនតើគប់នឹងដេញតែដោយសារតែយើងរឿងល្ងាចរឿងរសៀលឯងខ្ញុំក៏មកដល់ឡើងទឹកឆៃនេះក៏គប់មកបាំងទុនជ័យមួយដែរខ្ញុំគប់បាំងទុនជ័យនេះចូល1គីឡូទុនជ័យនេះឥតចូលមាត់ចូលឡើងស្គៀមអញ្ចឹងបាំងទុនជ័យពីរយើងក៏ត្រឡប់ទៅវិញយើងមកដាក់មងដាក់មងដើម្បីទុកមើលយប់មើលព្រឹកទៅរួចរាល់ដាក់មងអីហើយយើងក៏អុំទូកដើម្បីប្រញាប់ទៅតំណាក់ប្រអីមេឃរឿងយប់ហើយយើងក៏មហូបពេលយើងគឺបានទុនជ័យហ្នឹងហើយហើយក្បាលទុនជ័យយើងគេអាំងធ្វើអីទេមិនដឹងទេគេហើយចុងភៅរបស់យើងគឺស្លមជូរត្រប់ជូរដែលមជូរត្រប់ជូរនេះយើងបេះពីផ្ទះទៅហើយទុនជ័យយើងធ្វើទាំងពីរព្រោះអីយើងរំពឹងមងទីរៃយើងអត់ទុកព្រឹកទេព្រោះអីស្អែកយើងត្រូវបានតាំងត្រីម៉ងតាំងត្រីដែលយើងដាក់ផ្កាយហើយនឹងបបកទៀតហើយយើងក៏អង្គុយមកស្ទុះមកក៏ម្លយើងចាប់ដើមកពុះឆ្អិនសាច់ត្រីរងផុយហើយយើងក៏លើកសម្លដើម្បីហូបបាយជុំគ្នាហើយហូបបាយនេះគឺលក្ខណៈថាម៉ោងប្រហែលម៉ោង9:10ហើយបើយើងទម្រាំតែយើងធ្វើមកឆ្អិនចូលម៉ោង7ម៉ោង8ទុកសម្លតិចបានយើងហូបហើយយើងក៏ហូបបាយរួចរាល់ហើយយើងក៏ដាំទឹកហូបកាហ្វេហើយនេះដៃរបស់ខ្ញុំដែលខ្ញុំលើកម៉ូតូហើយវាក្លាប់ម៉ូតូដែលឡែកផ្សែងម៉ូតូហ្នឹងមុតដៃហើយយើងក៏ធ្វើដំណើរដើរទៅមើលម៉ងមើលបកាយមកមើលមងឲ្យដាក់បកាយថ្ងៃមងរបស់យើងគាត់តែមើលឲ្យគឺបានខ្ទុនជ័យមួយចូលចិត្តកន្លះគីឡូដែរខ្ទុនជ័យប៉ុនក៏ដែរហើយទុនជ័យនេះថាចិត្តកន្លះគីឡូហ្នឹងវាថាទុនជ័យធ្ងន់ជាងត្រីផ្ទក់នឹងហើយមងរបស់យើងគឺបានទាំងត្រីទុនជ័យហើយត្រីខ្យាហើយយើងយកអាសាច់ត្រីខ្ញៅត្រីខ្យាយើងហ្នឹងយកទៅដុតដាក់ផ្កាយហ្នឹងដុតដាក់ផ្កាយព្រោះអីត្រីទុនជ័យវាស៊ីទាំងនុយស៊ីទាំងសាច់ត្រីគ្នាឯងទៅអាសាច់ត្រីខ្ចៅហ្នឹងដាក់ខ្ទុនជ័យហ្នឹងដល់ពេលយើងដើរដាក់ផ្កាយមួយស្ទុះនេះមកដល់ហើយនេះត្រីខ្ទុនជ័យចូលជួ1គីឡូជាងនៅនៅស្ក្លឹងដាក់នុយមិនកំស៊ីដាក់នុយស៊ីរត់រួចទៅបាត់អញ្ចឹងក៏យើងដូតសាច់នេះសាច់សាច់ត្រីហ្នឹងយើងដូតដើរដាក់ផ្កាយឲ្យអស់ព្រោះផ្កាយរបស់យើងទៅដល់ជាផ្កាយតែនេះគឺជាទិដ្ឋភាពពេលព្រឹកខ្ញុំបានថតអីច្រើនដែរកាត់កាត់ទិដ្ឋភាពព្រឹកយើងក៏នេះដាប់ទឹកហូបកាហ្វេជុំគ្នាជាជាជានៅក្នុងព្រៃស្ដាប់សម្លេងទឹកហូរសម្លេងមូសតិចចឹងទៅហើយក៏យើងហូបកាហ្វេរួចក៏យើងដើរមកមើលផ្កាយយើងអមមើលផ្កាយកន្លែងនេះឃើញចូលតុនជ័យមួយកាពិតមុនយើងមកដល់កន្លែងមកដល់ផ្កាយដែលយើងបានកតុនជ័យនេះគឺយើងមើលផ្កាយលើង5 6ហើយប៉ុន្តែដាច់ដាច់ទាំងអស់វាលក្ខណៈថាត្រីតុនជ័យវាធំអីលឺសលុបដល់4 5គីឡូដាច់ខ្សែតែប៉ុន្តែត្រីតុនជ័យតែប៉ុណ្នេះកន្លះកន្លះគីឡូជាងនេះក៏វាដាច់ខ្សែដោយសារថាវាមុតថ្មាញ់វាថ្មាញ់វាមុតហើយអាឡៃនេះវិញតុនជ័យនេះមួយពោះមួយងប់ទាំងពីរកាពិតអាពោះនេះវាមកស៊ីត្រីទេស៊ីត្រីតុនជ័យហ្នឹងទេប៉ុន្តែដល់ពេលស៊ីមិនបានអាខ្សែហ្នឹងវ៉ាន់កមិនទេបានទៅងាប់ដល់ខ្សែវ៉ាន់កងាប់ទាំងត្រីងាប់ទាំងពោះនៅនឹងបាទហើយនៅលងវែងយើងនេះគឺសបោត្រីមែនតើពុកម៉ែបងប្អូនទាំងត្រីព្រួទាំងត្រីត្រីតុនជ័យប៉ុន្តែយើងចំទៅចោលពេលទឹកឡើងអញ្ចឹងណាបាទប៉ុន្តែស្គាល់ត្រីតុនជ័យយើងខំស្គាល់ដាច់ខ្សែបងថ្មាញ់វាមុតមែនតើហើយដល់ឥឡូវនេះមងមកយើងឃើញតែបានទាំងតុនជ័យយប់មើលទៅបានតុនជ័យថ្ងៃមើលក៏បានកតុនជ័យហើយតុនជ័យដែលនេះនឹងរឹងឆ្កឹងបណ្ដោយជាប់មកហើយយើងក៏ទាញបស្ទុះមកបានត្រីនេះត្រីព្រួលត្រីពមាសហ្នឹងចូល1គីឡូជាងហើយលងកន្លែងនេះគឺសម្បូរត្រីមែនតើហើយនេះជាលទ្ធផលដែលយើងដាក់ទាំងម៉ងដាក់តាមផ្កាយយើងក៏ខ្ញុំចាប់ដើមរៀបចំសាក់ស្កាត្រីដើម្បីយកទៅធ្វើម្ហូបពេលព្រឹកហ្នឹងហើយតែម្ហូបពេលព្រឹកហើយម្ហូបរបស់យើងគឺស្លត្រីព្រួលនឹងមួយត្រីទុនជ័យមួយគ្នា5នាក់ត្រីព្រួលមួយត្រីទុនជ័យមួយហូបសឹងថាមិនអស់ហើយសល់ខ្លះក៏យើងឆ្អើទៅហូបស្អែកទៀតណាហ្នឹងហើយកាពិតនេះលក្ខណៈថាយើងមកទ្រីបពីយប់នេះមកនឹងមកចំទឹកឡើងតែម្ដងយើងយើងមកចំទឹកឡើងយើងយើងបកទៅវាអត់ស៊ីហ្នឹងតែប៉ុន្តែយើងអាចស្ទួយវាស៊ីយើងយកអាសាច់ត្រីខ្ចៅគ្នាវាហ្នឹងយកស្ទួយស៊ីអញ្ចឹងអាវីដេអូដែលយើងស្ទួយត្រីហ្នឹងខ្ញុំនឹងចេញឲ្យភាគ2ហើយម្ហូបយើងចាប់ដើមឆ្អិនយើងក៏ហូបបាយជុំគ្នាអញ្ចឹងបងប្អូនកុំភ្លេចចូលទៅទស្សនាវីដេអូពេញនៅក្នុង YouTube ផងបងប្អូនក៏ได้ចូលក្នុងប្រវត្តិខ្ញុំហើយអូសទៅក្រោមទៅឃើញរូបភាពឬក៏វីដេអូដែលខ្ញុំដាក់ link ហ្នឹងទៅបងប្អូនឃើញនឹងបងប្អូនអាចចូលទៅជួយគ្រប់គ្រង channel YouTube ខ្ញុំម្នាក់មួយផងតាមការពិតវីដេអូនេះគឺខ្ញុំឆ្អើត្រីហើយអង្គុយសម្រាប់មកស្ទុះឲ្យស្រុកពោះខ្ញុំក៏ទៅបបកត្រីដែរហើយត្រីរបស់យើងឆ្អើយើងយកស្លឹកស្លាគ្រាប់ហើយយើងស្ទុះក៏យើងចេញទៅបបកត្រីបបកត្រីបានហើយមកជប់ពោះទៀតយើងវីដេអូបបកត្រីស៊ុយត្រីខ្ញុំចេញភាគ2យើងក៏អរគុណច្រើនដល់ពុកម៉ែបងប្អូនដែលតាមដានវីដេអូខ្ញុំទាំងអស់គ្នា។